សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពី tool បន្ទាប់ពី background eraser tool គឺជា tool មួយដែលមានឈ្មោះថា magic eraser tool អូខេអញ្ចឹងសួរថាតើ magic eraser tool ហ្នឹងវាមានមុខងារយ៉ាងម៉េចហើយវាមានលក្ខណៈសំខាន់ល្អបែបណាអូខេអញ្ចឹងខ្ញុំ open រូបភាពមួយអូខេនៅពេលដែលខ្ញុំយក tool magic eraser tool មួយវាមានរូប icon មួយដែលបញ្ជាក់ថាជាជាប់លុបមួយហើយនឹងមានសញ្ញារូបដូចជាចាំងហើយដូចជាមើលទៅដូចជាសិលអីចឹងអូខេអញ្ចឹងវាដាក់ឈ្មោះថា magic ហ្នឹងមានន័យថាវាដូចជាវេទមន្តចឹងដាក់មួយឆ្វេងគឺអស់តែម្ដងអូខេអញ្ចឹងគឺវាមានមុខងារលុបដូចគ្នាប៉ុន្តែគ្រាន់ថាឧទាហរណ៍ថាវាស៊ីទៅលើពណ៌បើសិនជាខ្ញុំ click នៅលើពណ៌ណាវានឹងស៊ីពណ៌ហ្នឹងឧទាហរណ៍ថាប៉ុន្តែសូមបញ្ជាក់ថានៅចំណុច tolerance នេះដែរបើសិនជាខ្ញុំដាក់ tolerance ខ្ពស់ពណ៌ស្អីក៏វាស៊ីដែរប៉ុន្តែបើសិនជាខ្ញុំដាក់ tolerance ទាបគឺវានឹងស៊ីតិចអូខេអញ្ចឹងតោះមកខ្ញុំយកម៉ៅមកដាក់នៅលើពណ៌មេឃមួយនេះហើយខ្ញុំ click អញ្ចឹងបងប្អូនមើលសួរថាតើកម្រិតនៃការស៊ីវាស៊ីដូចម៉េចអូខេអញ្ចឹងខ្ញុំចង់ដឹងខ្ញុំ zoom មកមើលកន្លែងចុងនៅដើមឈើនេះអញ្ចឹងវាស៊ីដាច់ដោយនឹងដើមឈើនេះដែរអូខេអញ្ចឹងជាចំណុចមួយដែលខ្ញុំអត់ចង់បានទេខ្ញុំត្រូវការបន្ថយនៅ tolerance ខ្ញុំដាក់8អូខេតមកខ្ញុំ click អញ្ចឹងបងប្អូនមានឆ្ងល់ហើយហេតុអីបានវាមិនព្រមស៊ីអស់វានៅទុកធ្វើអីអូខេអញ្ចឹងខ្ញុំ zoom មកមើលសូមបញ្ជាក់ផងដែរហេតុអីវាមិនស៊ីមិនអស់ហ្នឹងដោយសារតែអូខេ background ដូចគ្នាប៉ុន្តែបងប្អូននៅមើលកន្លែងនេះពណ៌ខៀវកន្លែងនេះហើយកន្លែងនេះដល់ពេលខ្ញុំចុចទៅវាស៊ីអស់នេះដោយសារអីដោយសារវាត្រូវបានខាន់ដាច់ដោយពណ៌សនេះដោយពណ៌ប្រហែលគ្នានេះប្រហែលទៅនឹងពណ៌ខៀវដែរតែអញ្ចឹងវាអាចចូលស៊ីដល់ក្នុងនេះបានទេអញ្ចឹងតើខ្ញុំយកម៉ៅមក click នៅលើនឹងតែម្ដង click រហូតអូខេខ្ញុំត្រូវការ click តអស់ជាងសួរថាវាចំណាយពេលយូរបងប្អូនវាប្រកាសជាចំណាយពេលយូរមែនតើអូខេអញ្ចឹងtool magic eraser ហ្នឹងវាមានមុខងារមួយងាយស្រួលដែរប៉ុន្តែគាត់ថាវាមិនស្រួលពេកទេវាធ្វើឲ្យយើងពិបាកដែរអូខេអញ្ចឹងសម្រាប់រូបភាពនេះគឺពេលដែលវាលុបតែពណ៌ណាដែលយើង select នៅលើអញ្ចឹងអូខេខ្ញុំចុចឲ្យ12វិញដើម្បីមកធម្មតាខ្ញុំដាក់ tolerance ខ្ពស់មែនតើទៅដល់70ហើយខ្ញុំ click នៅកន្លែងពណ៌មេឃឡើយនេះរៀងហាក់បីដូចជាខ្មៅបន្តិចខ្ញុំ click បន្ទាប់មកបងប្អូនមើលនេះវាស៊ីដោយទាំងដើមឈើតែម្ដងបងប្អូនអញ្ចឹងមានថា tolerance យើងអត់ត្រូវការកំណត់ខ្ពស់ពេកទេអញ្ចឹងយើងត្រូវធ្វើតាមកលៈទេសៈនៃរូបភាពរបស់យើងដែរណាអូខេអញ្ចឹង tool magic eraser tool ជា tool ដែលងាយស្រួលទេគឺងាយស្រួលឯងនៅពេលដែល background ខាងនេះ background មេឃនេះវាជាពណ៌តែមួយប៉ុន្តែពណ៌នេះគឺជាពណ៌មិនមែនតែមួយទេបងប្អូនមើលកន្លែងនេះវាខៀវភ្លឺកន្លែងនេះងងឹតនៅពេលខ្ញុំ click កន្លែងភ្លឺវាស៊ីតែកន្លែងភ្លឺទេតែបើសិនជាខ្ញុំ click កន្លែងងឹតវាស៊ីតែងឹតទេអូខេអញ្ចឹងសូមបញ្ជាក់មកដែរនៅពេលដែលយើងចង់ប្រើប្រាស់ tool នេះតើតែយើងត្រូវពិចារណាឲ្យច្បាស់ថាតើពណ៌របស់យើងនេះ background នេះខាងក្រោយរបស់យើងនេះមេឃដែលនៅខាងក្រោយខ្សាច់ហើយនឹងដើមឈើនេះតើវាមានពណ៌ដូចគ្នាហើយនៅបើសិនជាពណ៌មិនដូចគ្នាទេបងប្អូនអត់ត្រូវលុបទេបើសិនជាលុបគឺស៊ីអស់តែម្ដងអូខេអញ្ចឹង tool magic eraser tool ខ្ញុំសូមបញ្ចប់តែប៉ុណ្្នេះខ្ញុំនឹងបន្តនៅ tool បន្តដែលមានឈ្មោះថា gradient tool